ដើម្បីទទួលបានព័ត៌មានថ្មីថ្មីប្រចាំថ្ងៃសូមចុចសubscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណក្រសួងមហាផ្ទៃកំពុងតែសិក្សានិងស្រាវជ្រាវលើករណីមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាតាមបញ្ជារបស់លហ៊ុនសែនអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិយល់ថាចំណាត់ការនេះធ្វើឡើងតាមអំពើចិត្តដោយពុំឈលលើមូលដ្ឋានច្បាប់ណាមួយនោះឡើយបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកមួងណារ៉េតរាយការណ៍ព័ត៌មាននេះ បាទទោះបីជាមានការរិះគន់ធ្ងន់ធ្ងរពីអង្គការជាតិនិងអន្តរជាតិយ៉ាងណាក៏ដោយក៏រដ្ឋាភិបាលលោកហ៊ុនសែនមិនទម្លាក់ចោលការប៉ុនប៉ងបិទមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាហៅកាត់ថា CCHR នោះដែរអគ្គនាយករងនៃអគ្គនាយកដ្ឋានរដ្ឋបាលក្រសួងមហាផ្ទៃលោកឈឹមកានបានបញ្ជាក់ប្រាប់ប្រព័ន្ធឃោសនារបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែននៅព្រឹត្តិការណ៍ទី23ប្រាំបួនខែវិច្ឆិកានេះថាមន្ត្រីជំន
ដែលបានបញ្ជាឲ្យក្រសួងមហាផ្ទៃ ពិនិត្យមើលនឹងស្រាវជ្រាវបិទមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាដែលបង្កើតឡើងដោយលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិក្រុមហេតផលសង្ស័យថាបរទេសជាអ្នកបង្កើតនិងស្ដាប់បង្គាប់បញ្ជាបរទេសណាធ្វើឆ្ងាញ់បំផុតតាមថាអ្នកគេឲ្យខ្ញុំធ្វើនេះគេឲ្យខ្ញុំធ្វើអញ្ចឹងណាការពុតអាមជ្ឈមណ្ឌលសិទ្ធិមនុស្សនៅទីក្រុងភ្នំពេញអានឹងត្រូវតែបិទចោលព្រោះអានឹងគឺថា បរទេសជាអ្នកឲ្យបកកើតមិនមែនខ្មែរអ្នកបកកើតគឺអានឹងមើលអាមជ្ឈមណ្ឌលសិទ្ធិមនុស្សនៅក្នុងភូមិមួយទៀតព្រោះអានឹងគាត់គេថាគេឲ្យខ្ញុំដកខ្លួនចេញពីនយោបាយមករយៈហើយគេឲ្យខ្ញុំទៅបកកើតអង្គការក្រៅរដ្ឋាភិបាលឈ្មោះថាមជ្ឈមណ្ឌលសិទ្ធិមនុស្សអញ្ចឹងទៅអានេះបរទេសឲ្យបកកើតអានឹងវាខុសរឿងអ្នកនាំពាក្យសមាគមអាត់ហុកលោកសង្សានករណាមានប្រសាសន៍ថាប្រសិនបើអាជ្ញាធរធ្វើបង្កេតមែននោះ សូមធ្វើឡើងដោយតម្លាភាពជាជាងការធ្វើតាមបញ្ជាហើយជាពិសេសពិនិត្យមើលផលប្រយោជន៍សម្រាប់សង្គមជាតិផងលោកថាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានេះគឺជាដៃគូមិនអាចខ្វះបាននៅក្នុងការពង្រឹងការគោរពសិទ្ធិមនុស្សនិងយុត្តិធម៌សង្គមសម្រាប់កម្ពុជាដូច្នេះយើងសង្ឃឹមថាអ្វីដែលលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីតរជាការលើកឡើងហើយអ្នកដែលគាត់ចុះធ្វើការអនុវត្តនោះ ធ្វើតាមនៅកិច្ចការរបស់គាត់និងវិជាជីវៈរបស់គាត់បើសិនជាមិនពិនិត្យឃើញនៅអ្វីដែលជាធ្វើឲ្យប៉ះពាល់ឬពាក់ព័ន្ធទៅនឹងបញ្ហាដែលគាត់បានលើកឡើងទេគួរតែទុកស្ថាប័នដ៏មានសារៈសំខាន់នេះដើម្បីជួយសង្គមជឿជាតិប្រទេសជាតិរបស់យើងឲ្យស្របតាមទិសដៅរបស់រដ្ឋាភិបាលដែលតែងតែលើកថាមានការគោរពសិទ្ធិមនុស្សហើយនិងលទ្ធិវិជាធិបតេយ្យក្នុងប្រទេសនឹងដែរបាទ លោកសង្សានករណាបន្ថែមថាការលើកឡើងរបស់នាយករដ្ឋមន្ត្រីគឺជារឿងចាស់ព្រោះមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានផ្លាស់ប្តូរអ្នកដឹកនាំពីជំនាន់ទៅហើយម្យ៉ាងវិញទៀតអង្គការមួយនេះក៏បានចុះបញ្ជីត្រឹមត្រូវនៅក្នុងក្រសួងមហាផ្ទៃដែរក្រោយការព្រមានរបស់លោកហ៊ុនសែនមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានចេញសេចក្តីថ្លែងការណ៍អំពីវិន័យរដ្ឋាភិបាលគួរតែមានការពិគ្រោះយោបល់និងសន្ទនាប្រកបដោយអត្ថន័យជ
ដែលបានធ្វើឲ្យប្រជាជនរងគ្រោះដោយសារតែការបោះឆ្នោតរបស់ប្រជាជនបានធ្វើឲ្យប្រព័ន្ធនេះមិនចូលប៉ះសម្ព័ន្ធហើយប្រកាន់គោលការណ៍អព្យាក្រឹតឯករាជ្យនិងមិនស្ថិតនៅក្រោមឥទ្ធិពលបកនយោបាយណាទាំងអស់ហើយអ្វីដែលមជ្ឈមណ្ឌលមានគឺធ្វើកិច្ចការលើកស្ទួយសិទ្ធិមនុស្សការផ្តល់អំណាចដល់សហគមន៍ជនបទដែលរងផលប៉ះពាល់ដោយវិវាទដីធ្លី កិច្ចការរួមចំណែកដោយផ្ទាល់នឹងយ៉ាងច្រើនដល់ការអភិវឌ្ឍប្រកបដោយចីរភាពរបស់ប្រទេសកម្ពុជាចំណែកអរដ្ឋាភិបាលប្រទេសបារាំងតាមរយៈមន្ត្រីជាន់ខ្ពស់នៃក្រសួងការបរទេសបារាំងក្នុងជំនួយជាមួយមន្ត្រីរដ្ឋាភិបាលកម្ពុជានៅដើមសប្តាហ៍នេះក៏ចាត់ទុកថាប្រទេសកម្ពុជានឹងបង្កើតឲ្យមានការវិវត្តជាអវិជ្ជមានថ្មីពិសេសមួយទៀតប្រសិនបើមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាត្រូវបានបិទទ្វារដោយការប៉ុនប៉ង
ដោយសារតែការបោះឆ្នោតលោកធីរីម៉ាធូទទួលឲ្យរដ្ឋាភិបាលលោកហ៊ុនសែនងាកមកកន្លងនៃប្រជាធិបតេយ្យវិញដោយមិនត្រូវរារាំងសម្លេងប្រឆាំងប្រព័ន្ធផ្សព្វផ្សាយសេរីនិងអង្គការសង្គមស៊ីវិលដូចនេះនោះទេកាលពីថ្ងៃទី 28 ខែវិច្ឆិកាបណ្ដាញអង្គការសកលដើម្បីការពារនិងលើកកម្ពស់សេរីភាពបញ្ចេញមតិ
ឬហៅកាត់ថា គូបញ្ជាក់ថាដោយសារតែការបោះឆ្នោតជាតិឆ្នាំ2018ខាងមុខនេះរាល់ចំណាត់ការនានាប្រឆាំងនឹងក្រុមអង្គការសង្គមស៊ីវិលប្រព័ន្ធផ្សព្វផ្សាយនិងអ្នកនយោបាយគណៈបកប្រឆាំងនឹងត្រូវគេមើលឃើញថាគឺគ្រាន់តែជាផែនការដ៏ម៉ត់ចត់មួយដើម្បីលុបបំបាត់ចោលការងារតាមដាននិងរៀបការអំពីកត្តាបកិច្ចរបស់រដ្ឋាភិបាលក្នុងការលើកកម្ពស់សិទ្ធិប្រជាពលរដ្ឋកម្ពុជានិងដើម្បីបំបាត់នូវសម្លេងរិះគន់ប្រឆាំងនានាចោលតែម្ដង រីឯនាយកអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ អង្គការ IFEX និងអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch អំពាវនាវឲ្យសហគមន៍អន្តរជាតិរួមទាំងអង្គការសហប្រជាជាតិក្រុមអង្គការដែលធ្វើការពាក់ព័ន្ធវិស័យសិទ្ធិមនុស្សក្រុមប្រទេសម្ចាស់ជំនួយនិងដៃគូពាណិជ្ជកម្មទាំងអស់ជួយការពារមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាក៏ដូចជាគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកដែលរដ្ឋាភិបាលលោកហ៊ុនសែនកំពុងព្យាយាមកម្ចាត់ចោលនៅពេលនេះខ្ញុំបាទមូនារ៉េត អាស៊ីសេរីរដ្ឋនីវ៉ាស៊ីនតោនបានលើកឡើងនៅក្នុងចំនួនប្រវាងប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាស្នើឲ្យពិនិត្យករណីរំលោភសិទ្ធិមនុស្សនៅក្នុងមជ្ឈមណ្ឌលស្ដារនីតិសម្បទាចំណែកមន្ត្រីអង្គការសង្គមស៊ីវិលបានស្វាគមន៍ចំពោះសំណើបែបនេះខណៈពួកគេសង្កេតឃើញថាមជ្ឈមណ្ឌលស្ដារនីតិសម្បទាមានការរំលោភសិទ្ធិមនុស្ស សំណើនេះបានលើកឡើងនៅក្នុងជំនួបរវាងប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាលោកកែវរេមីជាមួយនឹងប្រធានការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាលោកស៊ីម៉ុនវ៉កឺនៅថ្ងៃពុធទី23ខែវិច្ឆិកានេះអ្នកនាំពាក្យគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាលោកកតាអូនបានប្រាប់ក្រុមអ្នកកសែតថាប្រធានការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាលោកស៊ីម៉ុនវ៉កឺទទួលបានរបាយការណ៍ថា មានករណីរំលោភសិទ្ធិមនុស្សនិងបញ្ហាជាច្រើនទៀតនៅក្នុងមជ្ឈមណ្ឌលស្ដារនីតិសម្បទានិងបញ្ហានៅមណ្ឌលប្រៃស្ពឺជាដើមអ្នកនាំពាក្យរូបនេះបន្តថាប្រធានគណៈកម្មាធិការសិទ្ធិមនុស្សយល់ព្រមចំពោះសំណើនេះនិងសន្យាថាលោកនឹងឆ្លៀតពេលចុះទៅពិនិត្យអត្តតរដើម្បីពិនិត្យមើលនៅមជ្ឈមណ្ឌលស្ដារនីតិសម្បទាទាំងអស់តើតើនឹងករណីនេះដែរ មន្ត្រីជាន់ខ្ពស់នៃសមាគមការពារសិទ្ធិមនុស្សអាតហុកលោកសឹងសានការណាមានប្រសាសន៍ថាអង្គការរបស់លោកធ្លាប់ទទួលបានពាក្យបណ្ដឹងពីប្រជាពលរដ្ឋជាច្រើនថាមានការធ្វើទរណកម្មនៅក្នុងមជ្ឈមណ្ឌលស្ដារនីតិសម្បទាមន្ត្រីអង្គការសង្គមស៊ីវិលរូបនេះស្នើឲ្យមានការកែប្រែមជ្ឈមណ្ឌលស្ដារនីតិសម្បទាទាំងអស់និងរៀបចំឲ្យคล้ายទៅជាកន្លែងបន្សាបគ្រឿងញៀនព្រមទាំងបណ្ដុះបណ្ដាលវិជ្ជាជីវៈជាដើមយើងសង្ឃឹមថា
ដែលបានជួយដល់ប្រជាពលរដ្ឋដែលគាត់ធ្លាប់មានការប្តឹងអំពីករណីនេះកន្លងមកបាទនៅក្នុងចំណោមមជ្ឈមណ្ឌលស្ដារនីតិសម្បទាទាំងអស់គឺមជ្ឈមណ្ឌលអប់រំវិជ្ជាជីវៈប្រៃស្ពឺរងការរិះគន់ថាមានការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងមានការប្រើធ្វើទារុណកម្មលើអ្នកជាប់ឃុំ ស្ត្រីម្នាក់ដែលបារុតចេញពីមជ្ឈមណ្ឌលប្រៃស្ពឺដែលថ្លៃសុំមិនបញ្ចេញឈ្មោះបានឲ្យអាស៊ីស្រីដឹងថាមន្ត្រីធ្វើការនៅក្នុងមជ្ឈមណ្ឌលប្រៃស្ពឺតែងតែប្រើអំពើហិង្សាលើអ្នកជាប់ឃុំឬអ្នកដែលត្រូវយកទៅឃុំនៅទីនោះលោកស្រីបន្តថាករណីខ្លះមានមនុស្សស្លាប់ដោយសារតែអត់អាហារនិងគ្មានការព្យាបាលត្រឹមត្រូវជាដើម ប្រទប់លេខ6ហ្នឹងបើសិនមានណាធ្វើខ្លាំងក៏គេវាយដែរគេវាយស្លាប់នៅហ្នឹងហ្មងគេថាយើងគេប្រើយើងអត់ធ្វើគេវាយយើងប្រទប់ហ្នឹងវាភាកច្រើនស្លាប់ស្លាប់ច្រើនណាស់តែបើប្រទប់ពួកដែលខាងនៅលេខ1លេខ2នេះច្រើនអ្នកជក់ក្មេងអាណាថាប្រចាំគ្នាទៅដែរអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាកាលពីអ្នកស្រីមកបំពេញទស្សនកិច្ចនៅកម្ពុជាកាលពីពេលថ្មីៗនេះ បានថ្លែងថាមជ្ឈមណ្ឌលសង្គមការិយាធិរិទ្ធិព្រំពេញឬហៅថាមជ្ឈមណ្ឌលវិជ្ជាជីវៈប្រៃស្ពឺនាពេលនោះមានស្ថានភាពអាក្រក់ជាងមុនអ្នកស្រីរ៉ូណាស្មីតដែលបានចុះទៅអង្កេតនៅទីនោះបាននិយាយថានៅទីនោះមានមនុស្សរស់នៅច្រើនណែនណាន់តាន់តាប់
អ្នកស្រីថាអ្នករស់នៅនៅក្នុងមជ្ឈមណ្ឌលព្រៃស្ពឺមិនទាន់បានទទួលនៅសេវាថែទាំឲ្យបានត្រឹមត្រូវនោះទេមជ្ឈមណ្ឌលនេះបានទីការចាប់អារម្មណ៍ដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនព្រមទាំងលោកបានប្រមានឲ្យកែប្រែស្ថានភាពគ្រប់គ្រងឲ្យបានល្អប្រសើរក៏ប៉ុន្តែនៅតែមានសេចក្តីរាយការណ៍មកជាបន្តបន្ទាប់ថានៅក្នុងមជ្ឈមណ្ឌលព្រៃស្ពឺនៅតែបន្តធ្វើទរណកម្មប្រៅអំពើហិង្សានិងផ្ដល់អាហារហូបចុ
ដែលមានការប្រកាសជំហរចំពោះគណៈបករបស់ខ្លួនជានិច្ចបើទោះបីជាស្ថានភាពនយោបាយស្ថិតនៅក្នុងស្ថានភាពលំបាកយ៉ាងណាក៏ដោយ ទន្ទឹមគ្នានេះមន្ត្រីគណៈបកប្រឆាំងមួយចំនួននៅខាងក្នុងប្រទេសបានរក្សាភាពស្ងៀមស្ងាត់ដោយពុំបានធ្វើសកម្មភាពនយោបាយអ្វីនោះឡើយបាទលោកវ៉ែនសមិត្តរាយការណ៍ព័ត៌មាននេះ សមាជិកក្រុមប្រឹក្សាគណៈបកប្រឆាំងនៅតាមបណ្ដាខេត្តមួយចំនួនលើកឡើងថាបើទោះបីជាពួកគាត់មិនបានធ្វើសកម្មភាពនយោបាយដើម្បីតទល់ជាមួយគូប្រកួតក្តីក៏ប៉ុន្តែនៅក្នុងបេះដូងរបស់ពួកគាត់នៅមិនទៅណាឆ្ងាយពីប្រជាពលរដ្ឋឡើយអនុប្រធានគណៈបកសង្គ្រោះជាតិខេត្តប៉ៃលិនលោកខឹមប៉ុនឲ្យដឹងនៅថ្ងៃទី20ពីខែ9វិច្ឆិកាថាចាប់តាំងពីស្ថានភាពនយោបាយឡើងកម្ដៅខ្លាំងហើយតឡាការបានរំលាយគណៈបករបស់លោ
ដែលមានសកម្មភាពបង្កើតបដិវត្តន៍ក្នុងសហគមន៍ប្រជាជនកម្ពុជាដែលមានសកម្មភាពបង្កើតបដិវត្តន៍ក្នុងសហគមន៍ប្រជាជនកម្ពុជាដែលមានសកម្មភាពបង្កើតបដិវត្តន៍ក្នុងសហគមន៍ប្រជាជនកម្ពុជាដែលមានសកម្មភាពបង្កើតបដិវត្តន៍ក្នុងសហគមន៍ប្រជាជនកម្ពុជាដែលមានសកម្មភាពបង្កើតបដិវត្តន៍ក្នុងសហគមន៍ប្រជាជនកម្ពុជាដែលមានសកម្មភាពបង្កើតបដិវត្តន៍ក្នុងសហគមន៍ប្រជាជនកម្ពុជាដែលមានសកម្មភាពបង្កើតបដិវត្តន៍
ហើយមានដំណោះស្រាយឡើងវិញហើយជាជំហរមកយើងទោះបីការមុនមកក្រោយមិនទាន់មានការប្រកាសក៏យើងដូចជាមិនមានការតក់ស្លុតអីទេហើយខ្ញុំគិតថាមិនអាចអត់មានគណៈបក្សប្រជាជនទេនៅតែគណៈបក្សប្រជាជននឹងនៅតែមាននៅក្នុងចលនានយោបាយកម្ពុជាដែរ មិនអាចណាផាត់ចេញបានទេព្រោះជាឆន្ទៈរបស់ជាប្រដ្ឋដែលបានគ្រប់គ្រងពាក់កណ្ដាលប្រទេសទៅហើយចំណែកឯសមាជិកក្រុមប្រឹក្សាគណៈបកប្រឆាំងនៅតាមបណ្ដាខេត្តផ្សេងទៀតដូចជានៅខេត្តសៀមរាបកំពង់ចាមស្វាយរៀងបាត់ដំបងនិងខេត្តបន្ទាយមានជ័យជាដើមគឺពួកគាត់នៅតែប្រកាន់ជំហរថាពួកគាត់មានសាមគ្គីភាពក្នុងសមាជិករឿងមមជនិតបើទោះបីជាកន្លងមកមានអ្នកទៅរួមរស់ជាមួយគណៈបកកណ្ដាលអំណាចខ្លះក៏ដោយ រីឯប្រធានក្រុមការងារគណៈបកសង្គ្រោះជាតិខេត្តបន្ទាយមានជ័យលោកសៅចន្ទដេតអះអាងថាសប្តាហ៍ថ្ងៃសកម្មភាពអូសទាញសមាជិកគណៈបកលោកឲ្យចុះចូលជាមួយគណៈបកកណ្ដាលអំណាចនោះហាក់មានភាពស្ងប់ស្ងាត់ជាងមុនទន្ទឹមគ្នានេះលោកអះអាងទៀតថាសមាជិកគណៈបកសង្គ្រោះជាតិមិនអាចធ្វើសកម្មភាពនយោបាយដើម្បីពង្រឹងគណៈបកបានទេពីព្រោះខ្លាចអាជ្ញាធរធ្វើទុកបុកម្នេញមកលើពួកគាត់ ត្បិតអីសប្តាហ៍ថ្ងៃអាជ្ញាធរបានតាមដានខ្លាំមើលសកម្មភាពរបស់ពួកគាត់ជារៀងរាល់ថ្ងៃប៉ុន្តែទឹកចិត្តពួកគាត់អត់អីធម្មតាតែគាត់ថាអ្វីណាដែលយើងខកធ្វើកិច្ចការប្រជែងទស្សនៈយោបល់ពីមុនគឺថាយើងអត់មានធ្វើអីជៀសវាងគេចោទប្រកាន់យើងពីព្រោះយើងដឹងហើយដូចខ្ញុំបានធ្លាប់និយាយទោះបីយើងចង់ទោះបីយើងយល់ថាច្បាប់វាយ៉ាងម៉េចយ៉ាងម៉ាប៉ុន្តែយើងនៅក្នុងប្រទេសនេះអញ្ចឹងយើងត្រូវតែគោរពហ
ដែលលោកមិនចាប់អារម្មណ៍ចំពោះការប្រកាន់ចំហស្មោះស្ម័គ្ររបស់មន្ត្រីទាំងនោះឡើយ មានណាបិទសិទ្ធគាត់ចង់ជឿហើយគាត់នៅប្រកាសខ្លួនឯងនៅមិននៅទៅតែបញ្ហាសំខាន់ដែលតើការប្រកាសហ្នឹងវាមានការទទួលស្គាល់ពីស្ថាប័នរដ្ឋជាផ្លូវការឬអត់គាត់ប្រកាសខ្លួនឯងដល់ប្រកាសយ៉ាងម៉េចប្រហែលថ្ងៃទី28ខែវិច្ឆិកាថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិគឺអ្នកស្រីមូសុខហួរ ដែលបានបង្ហោះវីដេអូឃ្លីបប្រហែល5នាទីនៅក្នុង Facebook របស់លោកសំរងស៊ីដោយបញ្ជាក់ចំហថាលោកកឹមសុខានៅតែជាប្រធានគណៈបកសង្គ្រោះជាតិដដែលហើយអ្នកស្រីក៏បានអះអាងថាថ្នាក់ដឹកនាំគណៈបកនៅក្រៅប្រទេសនឹងសម្រួលឲ្យមានការតាក់ទងគ្នារវាងសមាជិកខាងក្នុងប្រទេសឲ្យបានងាយស្រួលជាងមុនដើម្បីបន្តជីវិតនយោបាយតទៅមុខទៀតខ្ញុំបាទវ៉ែនសុម៉េតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន
បាទលោកនាងទីមេត្រីលោកនាងកំពុងស្ដាប់ការវិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទតើមូលហេតុអ្វីបានជាជនជាតិដើមភាគតិចតើមូលហេតុអ្វីបានជាជីវភាពជនជាតិដើមភាគតិចនៅខេត្តភាគឦសានកំពុងតែធ្លាក់ចុះសូមលោកនាងរងចាំស្ដាប់សេចក្ដីរាយការណ៍អំពីរឿងនេះនៅក្រោយការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះ បាទប្រធានសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាដែលត្រូវតុលាការកោះហៅឲ្យចូលខ្លួនទៅបំភ្លឺនៅពេលខាងមុខនេះបានអះអាងថាលោកនឹងមិនចូលខ្លួនតាមដែលការកោះបង្គាប់នោះទេដោយសារតែលោកមិនជឿជាក់ទៅលើតុលាការក្រមរបបគ្រប់គ្រងរបស់លោកហ៊ុនសែនថាជាតុលាការឯករាជ្យនោះឡើយព្រះរាជអាជ្ញាអមសាលាដំបងរាជធានីភ្នំពេញបង្គាប់ឲ្យលោកហេងលេងសេងហុងចូលខ្លួនទៅបំភ្លឺនៅនាយកដ្ឋានសន្តិសុខផ្ទៃក្នុងនៃអគ្គស្នងការនគរបាលជាត
ជាមួយនឹងក្រុមប្រុសតាតឡាការមិនឯករាជ្យមិនមែនកើតឡើងតែលើរូបលោកម្នាក់នោះទេគឺមានទាំងសកម្មជនដីធ្លីសកម្មជននយោបាយដែលហ៊ានរិះគន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនសង្គមស៊ីវិលអ្នកឃ្លាំមើលសង្គមរហូតដល់អ្នកសារព័ត៌មានជាដើមលោកលេងសេងហុងថាតឡាការនៅកម្ពុជាគ្រាន់តែជាឧបករណ៍សម្រាប់លោកនាយករដ្ឋមន្ត្រីចាប់មនុស្សណាដែលលោកមិនពេញចិត្តដាក់គុកតែប៉ុណ្ណោះ ແລະថ្ងៃໃສ່ນີ້ຄືຂ້ອຍບານສະຫມາຈິດຖ້າມັນໂຈບໍາພືຕາມໃນການກໍຮັບສາລາກາເດໂດຍສາແຕ່ຂ້ອຍຄຽນຈຸດເຕືອຕໍ່ປະປອນຕະລາກາກຳປູເຈຍໂດຍນີ້ຄືຂ້ອຍຄິດຖ້າບໍ່ຕຸຊິຂ້ອຍໂຈຕໍ່ບໍາພືໂຕໃຫ້ຄຽນຈະໄດ້ຖອອີ່ສໍາລັບຮູບຂ້ອຍໄດ້ຈັ່ງເຕີ້ຂ້ອຍຄືສໍາລັບຈິດຂ້ອຍມັນໂຈບໍາພືຕາມການກໍຂອງລະບົບສາລາດໍາບົງຕິດໃນພົມເພິງເດ
លោកសៀងសុកប្រើអំណាចដឹកការបង្គាប់ឲ្យចូលខ្លួនបំភ្លឺនៅនាយកដ្ឋានសន្តិសុខផ្ទៃក្នុងនៃអគ្គស្នងការនគរបាលជាតិឲ្យបានមុនថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2017គឺក្រោយពេលដែលយុវជនរូបនេះប្រកាសឲ្យសមាជិករបស់ខ្លួនត្រៀមធ្វើបាតកម្មដើម្បីប្រឆាំងនឹងសាលដីការបស់តុលាការកំពូលក្នុងការរំលាយគណៈបកសង្គ្រោះជាតិដែលរុករកហៅសាលដីការតុលាការកំពូលជាការសម្លាប់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជានិងជាសាលដីការជំរុញឲ្
ដែលលោកបានអំពាវនាវមិនមែនជាទង្វើខុសច្បាប់ឬជាទង្វើញុះញង់ដោយការចោទប្រកាន់របស់លោកសៀងសុកនោះទេ ប៉ុន្តែលោកថាជាអំពើស្រាប់ច្បាប់នៅក្នុងលទ្ធិប្រជាធិបតេយ្យលោកបន្តថារដ្ឋអំណាចរបស់លោករាជរដ្ឋរៃហ៊ុនសែនជាយាមចាប់រុកលោកមុនការបរិឆេទដែលប្រញ្ញារងឲ្យចូលឆ្លើយបំភ្លឺក៏តានេះធ្វើឲ្យលោកបារម្ភពីការចាប់ខ្លួនបើទោះបីជាយ៉ាងណាលោកលេងសេងហុងនៅតែរក្សាចំហធ្វើបាតកម្មដដែលនៅមុនការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6ឆ្នាំ2013បើទោះជាស្ថិតក្នុងរូបភាពគំរាមកំហែងធ្ងន់ធ្ងរបែ
ពន្តែលោកខៀវសុភ័ក្រធ្លាប់បានប្រាប់សារព័ត៌មានចំណោះឲ្យរដ្ឋាភិបាលឈ្មោះដើមអំពើកាលពីថ្ងៃទី26ខែវិច្ឆិកាថាបើយុវជនលេងសេងហុងពិតជាមានកម្រងធ្វើបាតកម្មប្រឆាំងនឹងសារលេខការរំលាយគណៈបកសង្គ្រោះជាតិពិតប្រាកដមែននោះនឹងចាត់វិធានការតាមផ្លូវច្បាប់ព្រោះបច្ចុប្បន្នបដិវត្តពណ៌នៅតែមាននៅកម្ពុជាហើយការប្រមូលផ្ដុំណាមួយគឺជាការជាប់ពាក់ព័ន្ធជាមួយបដិវត្តពណ៌ រដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសောខេងបានបញ្ជាឲ្យផ្អាកសកម្មភាពរបស់អង្គការសម្ព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាកាលពីថ្ងៃទី31ខែតុលាក្រោយពេលប្រធានអង្គការមួយនេះប្រកាសធ្វើបាតកម្មដោយសន្តិវិធីប្រឆាំងនឹងការរំលាយគណៈបក្សសង្គ្រោះជាតិនៅក្នុងលិខិតដែលចុះហត្ថលេខារបស់លោកសောខេងបានចោទប្រកាន់ថាស្ថាប័នដែលមិនរកប្រាក់កម្រៃក្រៅរដ្ឋាភិបាលរបស់លោកលេងសេងហុងបានអនុវត្តរំលោភច្បាប់ លោកលេងសេងហុងហៅការចាប់ប្រកាន់នឹងការបង្ខំឲ្យបិទអង្គការថាក្រសួងមហាផ្ទៃបានរំលោភច្បាប់មាត្រា 37នៃរដ្ឋធម្មនុញ្ញចែងថាសិទ្ធិធ្វើកោតកម្មនិងធ្វើបាតកម្មដោយសន្តិវិធីត្រូវយកមកអនុវត្តនៅក្នុងក្របខ័ណ្ឌនៃច្បាប់ចំណែកមាត្រា 4នៃច្បាប់ស្តីពីបាតកម្មដោយសន្តិវិធីចែងថាបាតកម្មដោយសន្តិវិធីសំដៅលើការប្រមូលព្រមគ្នាឬការហែកក្បួនដោយមនុស្សមួយក្រុមដើម្បីទាមទារតវ៉ាសម្ដែងជាសាធារណៈនៅមណ្ឌលសិទ្
អនុប្រធានគណៈបកប្រជាធិបតីមូលដ្ឋានលោកសាមសុនលឿនមើលឃើញថាប្រទេសកម្ពុជាស្ថិតក្នុងកលៈទេសៈបកកាន់អំណាចប្រើក្រមមធ្យោបាយក្នុងការបំបត្តិគណៈបកនយោបាយជាដៃគូការមើលឃើញរបស់លោកសាមសុនលឿនផ្ទុយពីការមើលឃើញរបស់មន្ត្រីទទួលបានលៀបសការៈពីរដ្ឋាភិបាលដែលហ៊ានអះអាងថាសកម្មភាពកន្លងមកគឺជាការពង្រឹងនីតិរដ្ឋ លោកសាមសុនលឿនយល់ថាយន្តការដោះស្រាយនៅពេលនេះគឺមានការប្រមូលផ្តុំគ្នាតស៊ូបែបអហិង្សាតែប៉ុណ្ណោះនៅក្នុងកលៈទេសៈបែបនេះគណៈបកកាន់អំណាចបានប្រើប្រាស់ទាំងកងកម្លាំងទ័ពនិងតុលាការជាឧបករណ៍ក្នុងការបង្ក្រាបអ្នកដែលហ៊ានតវ៉ាការសម្រេចចិត្តរបស់គណៈបកកាន់អំណាច ไอ้ยิ่งมีโจบายนาดีแล้วป่าช้างดีมีป่าไรยิ่งต้องรอดูการรุ่มรีนยิ่งต้องรอดอกสุดมาร้อยดอกใบเนี่ยแต่ในเกี้ยยิ่งมีสัญญาณยิ่งเคยยิ่งเจอแต่สัญญายิ่งนึกเคยจะร่มโจบายนั้นในเจอรู้เฉยอันนี้ได้ยินเจียบเนี่ยไอ้ป่าเดินมันกันมาโจโจยิ่งสกอร์เลยมาจมดีเลยน้องได้กีตาร์ยิ่งต้องซาเปียนได้ยินนะ จำนายแนวพิพากษาปัญหาสังคมนั่งนโยบายในยุทธาจำนัดการรบตลาการเลยยุบจนเลงสังห้องจีการกีบสังกัดบ่มบะสมารดายนั่งบ่มบัดสัตย์ไรเพียบขนองกาบัญชีมติได้โลกจัดตกท่าระบอบลัทธิหรือจีทับได้ในกัมพูชีเมียนกุมรัฐละลายย่อมเฮงสกอลอาซิสไรวอชิงตันบาดประชีพรวดรู้ใน ខេត្តភិសាននិងអ្នកប្រើប្រាស់បណ្ដាញសង្គមFacebookមួយចំនួនបានសម្ដែងការមិនពេញចិត្តចំពោះការបែងចែកអាសនៈរដ្ឋសភារបស់គណៈបកសង្គ្រោះជាតិដែលឲ្យគណៈបកនយោបាយផ្សេងដែលពលរដ្ឋមិនបានបោះឆ្នោតឲ្យពលរដ្ឋទាំងនោះបានចាត់ទុកការបែងចែកអាសនៈទាំងនេះថាជាការជន់ឈ្លីរដ្ឋធម្មនុញ្ញនិងមើលងាយដល់ឆន្ទៈប្រជាពលរដ្ឋជាងកាលនគរបាទសូមស្ដាប់សេចក្ដីរាយការណ៍របស់លោកតាំងសារដាជុំវិញព័ត៌មាននេះ ពលរដ្ឋរស់នៅខេត្តស្ទឹងត្រែងក្រចេះនិងមណ្ឌលគិរីយល់ឃើញស្រដៀងស្រដៀងគ្នាថាពួកគេមិនសប្បាយចិត្តចំពោះការបែងចែកអាសនៈរដ្ឋសភាជាតិឲ្យគណៈបកនយោបាយផ្សេងដែលពលរដ្ឋមិនបានបោះឆ្នោតគ្រប់គ្រងនោះពួកគេចាត់ទុកការបែងចែកអាសនៈរបស់រដ្ឋាភិបាលថាជាការរំលោភបំពានធ្ងន់ធ្ងរដល់ប្រព័ន្ធច្បាប់នៅកម្ពុជាទាំងរដ្ឋធម្មនុញ្ញច្បាប់គ្រប់គ្រងរដ្ឋបាលឃុំសង្កាត់និងច្បាប់បោះឆ្នោត លើពីនេះទៅទៀតពលរដ្ឋចង់ឲ្យអ្នកគាត់ត្រាប្រវត្តិសាស្ត្រជាតិគាត់ត្រាទុកសម្រាប់កូនខ្មែរជំនាន់ក្រោយពីរបៀបគ្រប់គ្រងរដ្ឋរបស់លោកហ៊ុនសែនដែលប្រើអំណាចជ្រុលនិយមរំលោភច្បាប់ធ្ងន់ធ្ងរនិងមើលងាយឆន្ទៈពលរដ្ឋកន្លះនគរពលរដ្ឋរស់នៅខេត្តស្ទឹងត្រែងថ្លែងសុំមិនបញ្ចេញឈ្មោះឲ្យដឹងថាពួកគាត់ព្រួយបារម្ភខ្លាំងអំពីរលកនយោបាយបច្ចុប្បន្ននេះនៅគ្រាដែលរដ្ឋាភិបាលធ្វើទ
ដែលពលរដ្ឋមិនបានបោះឆ្នោតឲ្យគឺជាវិបត្តិសង្គមធ្ងន់ធ្ងរបំពានរដ្ឋធម្មនុញ្ញក្នុងគោលបំណងក្រាញ់អំណាច ហើយយើងមិនខុសអីស៊ីបោះគេទាំងតែស៊ីបោះគេមានតម្លាយហើយអញឲ្យរបស់ឯងទៅប្រើទៅមិនឯងឃើញមិនត្រូវហ្នឹងរឿងមានចាឥឡូវប្រតិជាកំពុងវឹកវួរនយោបាយក៏វឹកវួរសេដ្ឋកិច្ចក៏វឹកវួរអារម្មណ៍នៅក្នុងប្រទេសដូចត្រីឈើអីក៏វឹកវួរគ្មានអ្នកណាបង្ការបានទេចុះតែគេលង់គេលង់ណាដែរអាដែលស៊ីគេមុនហ្នឹងធម្មតាឯងក៏ស៊ីបោះគេជាពាក្យគុណគេហើយគេធ្វើអីបានហើយដល់ពេលនេះយើងវាខុស ខ្ញុំចូលខែស្នាកាខ្ញុំអាសនៈរបស់គណៈបកឆៅខ្ញុំទៅបែងចែកឲ្យគណៈបកផ្សេងផ្សេងហ្នឹងគឺជារឿងឯកសិទ្ធិផងគាត់សម្រាប់ជាពលរដ្ឋដែលគាត់ឆ្នោតឲ្យគណៈបកសង្គ្រោះជាតិគួរស្នើអស់ហ្នឹងអត់បានបោះឲ្យពួកគាត់ទេពួកគាត់ទៅបែងចែកគ្នាអញ្ចឹងខ្ញុំអត់ខ្ញុំអត់សប្បាយចិត្តដែលពួកគាត់យកអាសនៈរបស់គណៈបកឆៅរបស់គណៈបកសង្គ្រោះជាតិហ្នឹងយកទៅបែងចែកឲ្យគណៈបកផ្សេង អ្នកប្រើប្រាស់បណ្ដាញសង្គម Facebook មួយចំនួនបានសរសេរបង្ហោះប្រតិកម្មចំពោះការបែងចែកអាសនៈនេះ Facebook ឈ្មោះហ៊ុនដារ៉ាសរសេរថាអ្នកបែងចែកអាសនៈនិងអ្នកទទួលយកអាសនៈរបស់គេដោយមិនមានការអនុញ្ញាតពីម្ចាស់កម្មសិទ្ធិមានន័យថាប្លន់ខុសច្បាប់ដូច្នេះអ្នកបែងចែកនិងអ្នកទទួលគឺមានទោសស្មើគ្នា ចំណែក Facebook ឈ្មោះប្រដាជគុណបុត្របន្តិញសរសេរថាអាត្មាសូមប្រកាសមិនទទួលស្គាល់តំណាងចៅ 500 ប្លន់ឆន្ទៈពលរដ្ឋខ្មែរ
តែអាត្មាទទួលស្គាល់ពេញកំហឹងថាពួកនេះជាតំណាងឲ្យក្រុមប្រវត្តិសាស្ត្របំផ្លាញជាតិខ្មែររីឯហ្វេសប៊ុកឈ្មោះវណ្ណាសរសេរថាច្បាប់អ្វីក៏ជាច្បាប់ចែកអាសនៈគ្នាក៏ជាច្បាប់ច្បាប់ប្លង់គេក៏នៅក្រោមច្បាប់ចេះធ្វើចោលយូរយូរទៅស្ទាត់ជំនាញអាចធ្វើចោលស្របច្បាប់បានទៀតឆ្លើយតបទៅនឹងការលើកឡើងនេះអ្នកនាំពាក្យគណៈបព្វប្រជាជនកម្ពុជាលោកសុកអេសានថ្លែងថាការបែងចែកអាសនៈនេះគឺផ្អែកតាមច្បាប
ក្រុមប្រសាទឃុំសង្កាត់អនុវត្តទៅតាមច្បាប់ស្តីពីការបោះឆ្នោតជ្រើសរើសក្រុមប្រសាទឃុំសង្កាត់ដោយមិនអាចផ្អែកទៅលើមតិពលរដ្ឋ 10 នាក់លំអៀងខាងនយោបាយណាមួយនោះទេបាទមិនអាចយកមតិបងប្អូនដែលចេះតែលើកឡើងទៅតាមការយល់ឃើញទៅតាមលំអៀងខាងនយោបាយបាទយ៉ាងម៉េចយ៉ាងម៉េចទេបាទយើងមិនអាចទៅយកមតិមនុស្សដប់នាក់មតិដប់ បែបដប់យ៉ាងចឹងធ្វើមិនចៅតែមាននយោបាយគោលជាគោលការច្បាប់ទេហើយរដ្ឋយើងជារដ្ឋឯករាជ្យអធិបតេយ្យយើងធ្វើអីយើងគោរពតាមច្បាប់ហ្នឹងបាទរដ្ឋធម្មនុញ្ញមានត្រា 76ចែងថារដ្ឋសភាមានសមាជិកយ៉ាងតិច 120 គឺធ្វើឡើងតាមរយៈពលរដ្ឋពុំមែនចាត់តាំងដោយគណៈបកនយោបាយណាមួយនោះទេក៏ប៉ុន្តែប្រសិនបើមានបុគ្គលផ្សេងយកអាសនៈរបស់គណៈបកផ្សេងមកចែកឲ្យគណៈបកនយោបាយណាមួយទៀតនោះគឺជាទង្វើក្បត់ឆន្ទៈពលរដ្ឋលោកថាអ្នកនយោបាយគួរតែយល់អារម្មណ៍ពលរដ្ឋដែលជ្រើសរើសតំណាងរបស់ខ្លួនក្នុងរដ្ឋសភានិងក្រុមប្រឹក្សាឃុំសង្កាត់តាមរយៈការបោះឆ្នោតក៏ប៉ុន្តែបែរជាតំណាងរបស់ខ្លួនត្រូវបានបណ្ដឹងចេញទៅវិញ
ấy công ty à mình ăn như được sao đôi phun tọp nhẹ mẹ lên đây chân tê phun tọp nhẹ mấy bầy nhiệt nhẹ chiên nhé gọi là thà muối chi bị chi một tê muối dọn được chân bà ní bị chia rương muối xê nhé chẳng cua tài vô làm pi chặt chặt để cho chi bỏ rót đấy ta ta rót một quạt bay mấy cái na chăn kia phọc quạt đại quạt chưa đưa đồng nàng phọc quạt hai trời bán bạc bằng chó nó nhảy mấy nhé គណៈកម្មាធិការជ្រៀបចំការបោះឆ្នោតថ្មីនេះបានសម្រេចយកអាសនៈសភារបស់គណៈបកសង្គ្រោះជាតិដែលពលរដ្ឋបោះឆ្នោតឲ្យចំនួន50%ទៅបែងចែកឲ្យគណៈបកតូចៗមិនជាប់ឆ្នោតចំនួន3និងគណៈបកប្រជាជនកម្ពុជាចំណែកពលរដ្ឋសម្ដែងកង្វល់ថាតំណាងរាស្ត្រថ្មីដែលលើកបន្ទុកនេះគ្មានសមត្ថភាពតម្រង់ទិសរដ្ឋាភិបាលពីចំណុចខ្វះខាតឲ្យប្រសើរឡើងរួមមានភាពអសកម្មរបស់មន្ត្រីថ្នាក់ជាតិរហូតដល់ថ្នាក់ក្រោមជាត
Piratini, Washington. But loading the yard, President S. Rapti, Matre, look Hun Sen, look norm, cannot put the pool, John Poor, cannot pack protection Cambodia, the Joe Rope, Kate Pachum, Pink Ong, look the Moy, Nate, Kate Santa near Comrade Poor, Robin, cannot pack Pacumini, Chen, Chibuin, and cannot pack your by the near, Mok P, Maroy of Paper Day, no Chubin, the Publook, Dan and Trove of Proto, no Rotteny, Pekang, Protection, Chapit High Team of Paper and Boon, Kai Vujaka, Lot High T, P, Kai Tnu. កិច្ចសន្ទនាកម្រិតខ្ពស់ជាមួយនឹងគណៈបកកុម្មុយនីស្តធ្វើឡើងក្រោមប្រធានបទរួមគ្នាកសាងសហគមន៍នៃអនាគតរួមសម្រាប់មនុស្សជាតិនិងពិភពលោកស្រស់ស្អាតដែលគ្មានការជឿជាក់ការទទួលខុសត្រូវរបស់គណៈបកនយោបាយក្នុងនាមជាប្រធានគណៈបកប្រជាជនកម្ពុជាដែលធ្លាប់មានប្រវត្តិជាគណៈបកបង្កើតឡើងដោយមានការជួយជ្រោមជ្រែងពីក្រុមកុម្មុយនីស្តវៀតណាម របស់វៀតណាមនោះនឹងក្រុមខ្មែរកុម្មុយនីស្តនិយមលោកហ៊ុនសែនគ្រងនឹងថ្លែងសន្តរកថាជាគន្លឹះនៅក្នុងកិច្ចប្រជុំពេញអង្គលើកទី1នៃកិច្ចសន្ទនាកម្រិតខ្ពស់ជាមួយនឹងគណៈបកប្រជាជននោះកិច្ចសន្ទនាកម្រិតខ្ពស់ព្រួយប្រាំដោយគណៈបកប្រជាជនធ្វើឡើងក្រោយពេលបិទបញ្ចប់នៅនៃមហាសន្និបាតជាតិគណៈបកកុម្មុយនីស្តលើកទី15ការពិខែតុលាកន្លងទៅនេះក្នុងគោលដៅដើម្បីចែករំលែកទស្សនវិស័យរបស់ប្រធានាធិបតី ចិនលោកស៊ីងជីពីងអំពីរបបសង្គមនិយមតាមនេកាចិននិយមសម្រាប់អនាគតថ្មីទីភ្នាក់ងារសារព័ត៌មានអង់គ្លេសរយទ័របានស្រង់ប្រសាសន៍ជាមួយការលោកហ៊ុនសែនគឺលោកស៊ីធំរងដែលជារដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីឲ្យដឹងថានៅមុនពេលបើកកិច្ចសន្ទនាកម្រិតខ្ពស់នេះនៅថ្ងៃទី1ខែធ្នូលោកហ៊ុនសែនគ្រោងនឹងជួបពិភាក្សាជាក្រុមការងារជាមួយនឹងលោកស៊ីជីពីងនិងក្រុមវិនិយោគចិនដើម្បីស្នើសុំជំនួយនិងស្វែងរកការវ
លោកស្រីថាំរងថាកម្ពុជាត្រូវការសាងសង់ហេដ្ឋារចនាសម្ព័ន្ធរូបវន្តជាច្រើនបន្ថែមទៀតរួមមានស្ពានឆ្លងកាត់ទន្លេមេគង្គផ្លូវថ្នល់រថភ្លើងលើកដីនិងលើអាកាសជាដើមក្រៅពីនេះនឹងមានការចូលរួមកិច្ចប្រជុំសិក្សាសន្តិភាពកម្រិតខ្ពស់នេះលោកហ៊ុនសែនក៏គ្រោងធ្វើទស្សនកិច្ចតាមតំបន់ប្រវត្តិសាស្ត្រមួយចំនួននៅក្នុងរដ្ឋធានីប៉េកាំង បាទទោះជាសម័យប្រជុំពេញអង្គលើកទី1នៃកិច្ចសន្តិភាពកម្រិតខ្ពស់រវាងគណៈបកបកកុម្មុយនិស្តថាធ្វើឡើងជាមួយនឹងបកនយោបាយនានាមកពី120ប្រទេសសម្រាប់ប្រទេសកម្ពុជាមានតែគណៈបកប្រជាជនកម្ពុជាតែមួយទេដែលជាអតីតគណៈបកកុម្មុយនិស្តត្រូវបានអញ្ជើញឲ្យចូលរួមកិច្ចសន្តិភាពកម្រិតខ្ពស់នេះកិច្ចសន្តិភាពជាមួយប្រទេសចិននេះធ្វើឡើង គាត់ជួនក្រោយពេលដែលរដ្ឋាភិបាលបានសម្រេចរំលាយគណៈបកប្រឆាំងដ៏ធំជាងគេនៅកម្ពុជាគឺគណៈបកសង្គ្រោះជាតិដែលចំណាត់ការនេះរងនៅការរិះគន់ថ្កោលទោសនិងរិះគន់យ៉ាងចាស់ដៃពីសំណាក់សហគមន៍អន្តរជាតិព្រមទាំងក្រុមប្រចាំប្រទេសលើកលែងតែប្រទេសចិនដែលបានបង្ហាញការគាំទ្រយ៉ាងជាក់ច្បាស់របស់ខ្លួន បច្ចុប្បន្នសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបកំពុងថ្លឹងថ្លែងនិងពិចារណាឡើងវិញអំពីទំនាក់ទំនងនិងលទ្ធភាពនៃការដាក់ទណ្ឌកម្មនានាប្រឆាំងនឹងរដ្ឋាភិបាលលោកហ៊ុនសែនបាទនៅឯខេត្តមណ្ឌលគិរីនៅវិញសហគមន៍ការពារព្រៃឈើនៅឃុំដាក់ដាំស្រុកអូររាំងបានឲ្យដឹងថាការដឹកជញ្ជូនឈើឆ្លងដែនទៅប្រទេសវៀតណាមតាមច្រកអន្តរជាតិ នៅស្រុកដាក់ដាំនិងច្រករបៀងផ្សេងៗទៀតកំពុងកើតមានពេញបន្ទុកក្នុងរយៈពេលមួយខែចុងក្រោយនេះសហគមន៍ជនជាតិដើមភាគតិចបារម្ភថាឈើមូលនៅក្នុងព្រៃនៅខេត្តមណ្ឌលគិរីនេះនឹងវិលហិតហោចប្រសិនបើអាជ្ញាធរគ្មានវិធានការទប់ស្កាត់នោះទេបាទសូមលោកលានរងចាំស្ដាប់សេចក្ដីរាយការណ៍ជុំវិញរឿងនេះនៅព្រឹកស្អែក បាទលោកនាងកញ្ញាជាទីមេត្រីលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូននៅខ្ញុំបាទសេកបណ្ឌិតពីរដ្ឋធានីវ៉ាស៊ីនតោនសូមអញ្ជើញអស់លោកនាងរងចាំស្ដាប់សេចក្ដីរាយការណ៍ពីស្ដាប់ផ្សេងទៀតនៃកម្មវិធីផ្សាយរបស់យើងខ្ញុំនៅពេលបន្តិចទៀតនេះ បាទលោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតយើងខ្ញុំមានសេចក្តីរាយការណ៍ផ្ដោតអំពីសហគមន៍ខ្មែរនៅអាមេរិកក្រុងតាវ៉ាឲ្យលោកដូណាល់ត្រាំអនុវត្តតនកម្មលើលោកហ៊ុនសែនឆាប់ៗការបាត់បង់ព្រៃឈើបានរុញច្រានឲ្យជនជាតិដើមភាគតិចខេត្តភីអេសានធ្លាក់ចុះប្រាក់ចំណូលនិងបំណុលវាន់កនៅចុងកម្មវិធីលោកនាងនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកនាង
បាទក៏រដ្ឋសហគមន៍ខ្មែរក្រុងធ្វើបាតកម្មនៅមុខសេតវិមានរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំដើម្បីទាមទារឲ្យរដ្ឋបាលអាមេរិកអនុវត្តឲ្យបានឆាប់ឆាប់នៅសេចក្តីសម្រេចរបស់សមាជិកប្រសិទ្ធិភាពក្នុងការដាក់ទណ្ឌកម្មលើមន្ត្រីរដ្ឋាភិបាលហ៊ុនសែនដែលពាក់ព័ន្ធនឹងការធ្វើទុកបុកម្នេញគណៈបកប្រឆាំងអង្គការសង្គមស៊ីវិលនិងបណ្ដាញផ្សព្វផ្សាយឯករាជ្យលោកមូនរ៉េតមានសេចក្តីរាយ
nâng tì viê sân mânu on rạ chiệt. Hải trâu thua nơi chom khang mô cân lãnh thua ca rô bọc bà thí nê thập đầy xa rô đàm rịch bạp ní. Trâu bàn xa mạ chức mà nẹ nơi khôn krom nè riêp chom bà tà kàm ní. Bánh chạc thác cứ thua nơi khôn cốt bòm nòng. Thằng nhào xa ở lưu đoàn bàn trây rô tà bà l nâng lúc Donald Trump đòi phút tuol ông bị kết đầy con vòn nâng ca chư chạp rô bọc bò rọt khám ái. Chồng លោកអង្គរដ្ឋាភិបាលដែលជាពលរដ្ឋខ្មែរអាមេរិកកាំងម្នាក់នៅទីក្រុងលូវ៉ែរដ្ឋម៉ាស៊ីសេទ្សប្រាប់អាស៊ីសេរីនៅថ្ងៃទី 25 ក្រមហើយនឹងអ្នកទទួលការជួយសារមកគាត់បានជួយហើយនឹងទទួលការដាក់កូនហោះដើម្បីជួយឲ្យវាអាចទៅជាមួយនឹងតាមបានទេតែយើងរួមចាំទៅវាអាចប៉ះពាល់ដល់បច្ចេកទេសផ្សេងៗដែលកំពុងតែរីកចម្រើនទៀតរបស់យើងបាទ
ចំណុចទី8នៃសេចក្តីសម្រេចលេខ 298 មិនអើពើទៅនឹងអនុសាសន៍របស់សហគមន៍អន្តរជាតិនិងបើនៅតែបន្តបរិយាកាសនយោបាយឲ្យនៅតែមានភាពរឹតបន្តឹងនិងមានការគម្រាមកំហែងដោយពេលបច្ចុប្បន្ននេះតទៅទៀតនោះរដ្ឋាភិបាលសហរដ្ឋអាមេរិកនឹងគ្មានជម្រើសអ្វីក្រៅពីមិនទទួលស្គាល់ការបោះឆ្នោតជាតិឆ្នាំ 2018 ខាងមុខនោះទេព្រោះការបោះឆ្នោតនៅក្នុងស្ថានភាពបែបនេះនឹងគ្មានភាពសេរីត្រឹមត្រូវនិងយុត្តិធម៌ហើយក៏មិនឆ្លុះបញ្ចាំងអំពីឆន្ទៈពិតប្រាកដរបស់
សេចក្តីសម្រេចដដែលដែលទាមទារ8ចំណុចធំធំរួមទាំងការទាមទារឲ្យមានការដោះលែងលោកកម្មសខាផងនោះគឺផ្ដោតសំខាន់លើការថ្កោលទោសរាល់ទម្រង់នៃការរំលោភបំពានផ្នែកនយោបាយនៅប្រទេសកម្ពុជានិងទាមទារឲ្យបញ្ឈប់ការរំលោភសិទ្ធិមនុស្សដែលបន្តកើតមាននៅកម្ពុជាហើយក៏ទាមទារឲ្យក្រសួងការបរទេសសហរដ្ឋអាមេរិកសហការគ្នាជាមួយការិយាល័យត្រួតពិនិត្យទ្រព្យសម្បត្តិបរទេសនៃក្រសួងរដ្ឋាភិបាលកម្ពុជាទាំងឡាយណាដែលជាប់ពាក់ព័ន
ដែលមានការរំលោភបំពានខាងលើឲ្យចូលទៅក្នុងបញ្ជីខ្មៅនៃជនដែលគ្រោះថ្នាក់ត្រូវបង្កក់ទ្រព្យសម្បត្តិនិងហាមឃាត់មិនឲ្យចូលទឹកដីសហរដ្ឋអាមេរិកលោកអង្រិតធីបញ្ជាក់បន្ថែមទៀតថាមុនបាតកម្មនៅថ្ងៃទី10ខែធ្នូនោះក៏នឹងមានបាតកម្មមួយផ្សេងទៀតដែលនឹងធ្វើនៅថ្ងៃអាទិត្យទី3ខែធ្នូខាងមុខនេះ នៅអាយទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាដែលមានប្រជាពលរដ្ឋខ្មែររស់នៅច្រើនជាងគេគឺក្នុងគោលបំណងឲ្យសហរដ្ឋអាមេរិកនិងសហគមន៍អន្តរជាតិប្រញាប់ដាក់សម្ពាធលើរដ្ឋាភិបាលលោកហ៊ុនសែននិងដើម្បីផ្ញើសារដល់សមាជិកនិងសកម្មជនគណបក្សសង្គ្រោះជាតិទាំងអស់អំពីការយកចិត្តទុកដាក់របស់សហគមន៍ខ្មែរនៅក្រៅប្រទេសចំពោះស្ថានភាពនយោបាយនៅប្រទេសកម្ពុជា ចំណាយឯពលរដ្ឋសហគមន៍ខ្មែរនៅឯទីក្រុងម៉ុងរីអាល់ប្រទេសកាណាដាឯណោះវិញដោយមានការចូលរួមពីតំណាងរាស្ត្រមួយចំនួនពីគណៈបក្សសង្គ្រោះជាតិផងបានធ្វើបាតកម្មនៅថ្ងៃទី26ខែវិច្ឆិកាកន្លងទៅនេះដើម្បីសម្ដែងការជំទាស់ទៅនឹងរដ្ឋាភិបាលលោកហ៊ុនសែនដែលធ្វើទុកបុកម្នេញមកលើគណៈបក្សប្រឆាំងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនៅកម្ពុជានេះដែរ គោលបំណងរួមរបស់អ្នកតវ៉ាមាន6ចំណុចធំៗដោយផ្ដោតសំខាន់ទៅលើការទាមទារឲ្យផ្ដល់នីតិសម្បទាឲ្យតំណាងរាជគណៈបក្សសង្គ្រោះជាតិទាំង 55 រូបឡើងវិញនិងស្នើរដ្ឋាភិបាលប្រទេសកាណាដាដាក់ទណ្ឌកម្មលើមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជាដែលពាក់ព័ន្ធទៅនឹងការរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនេះដែរអ្នកតវ៉ាម្នាក់បានអានសារលិខិតរបស់ក្រុមបាតកោផ្ញើជូនទៅនាយករដ្ឋមន្ត្រីប្រទេសកាណាដាលោក Justin Trudeau ឲ្យជួយអន្តរាគមន៍រកដំណោះស្រាយនៅក្នុងបញ្ហាវិបត្តិនយោបាយនិងសិទ្ធិមនុស្សនៅកម្ពុជានេះរដ្ឋាភិបាលក្រុងភ្នំពេញដែលដឹកនាំដោយជួនផ្ដាច់តាហ៊ុនសែនដែលបានប្រព្រឹត្តអំពើអនិច្ចានុគោលរំលោភលើស្មារតីកិច្ចព្រមព្រៀងក្រុងប៉ារីសរួមទាំងរំលោភលើច្បាប់រដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជាសកម្មភាពរបស់រដ្ឋាភិបាលក្រុងភ្នំពេញដែលកំពុងតែប្រើប្រាស់ប្រព័ន្ធតុលាការនិងអាជ្ញាធររដ្ឋ
ดำนางเรียกคณะปาสังครูจิตปีรูปขนงลุงเมียนลูกกงสัพเพียได้เตรียมบานกองอังเกรลูกฮุนเซนเวียดดำอ่อยร้องระบุบักดาวจรมอหนึ่งรอให้กระดาษตะเจี๊ยกาปิชนำปีปอนดับรำก่อบานโจรวงในขนงปาตกรรมนี้โดยเชื่อโอกาสประกาศปรับปิภพโลกอมพีเพียในแต่สำหรับในดำนางเรียกจังห้าสปรามรูประบอกคณะปาสังครูจิต รอการได้พลันอำนาจระบบเชียร์บอลเชียงไปเรียนเนี่ยเราจึงตั้งใจให้ผู้เจ้าผู้ในสวรรค์อำนาจผู้สวรรค์เรียบสการะยืนบนอันตัวสกอลเรียนในชาติในการพลันอำนาจระบบเชียร์บอลยืนจะเอาคะแนนสวมประกาศเชียร์อาราธนายืนเชียร์ดำนางเรียกสารภาพหนึ่งสารภาพธรรมนุนให้สวมไอ้บอลเชียร์บอลขมาสนาจิตนก บรรทออรวบรวมคะแนนให้นั่งสามกิจเรียบไต่ครั้งตามใบพวกแต่เราการพักโรงมวยได้วิจิตรเลี้ยงในประเทศกัมพูชา
ស្ត្រីពីរនាក់ដែលចូលរួមតវ៉ាដែរបង្ហាញភាពក្តៅងំនៅក្នុងចិត្តបើទោះបីជាស្ថិតក្រោមអាកាសធាតុត្រជាក់ធ្លាក់ព្រិលយ៉ាងណាក្តី ពួកគាត់ខឹងសម្បាយ៉ាងខ្លាំងទៅនឹងការបែងចែកកៅអីតំណាងរាស្រប់ច្បាប់របស់គណៈបក្សសង្គ្រោះជាតិទៅឲ្យមន្ត្រីដែលមិនបានជាប់ឆ្នោតចោលប្លន់លឹកឆ្នោតទៀតខោទៀតដាក់អាមន្ត្រីក្បត់ជាតិទាំងអស់ចាំទុកណាថ្ងៃណាបើប្រកាន់តែឯងមានខ្ញុំខឹងណាស់ខ្ញុំមិនចេញមិនខឹងអីពួកអ្នកឯងក្បត់ជាតិណាស់គេមិនផឹកទេសំណាញ់ច្បាប់ដុល្លារការក្រមតនអន្តរជាតិ ICC ចង្គោះជាតិរនីមិនតែទាំងយុទ្ធសាស្ត្រជាបរិវត្តអត់រលាយទេនៅតែចំហរឹងបាត់ដែរក្នុងពេលនោះផ្លែជានិចបក្សសង្គ្រោះជាតិនឹងតតាំងជាមួយនឹងឯងយករដ្ឋាភិបាលទឹកដីឲ្យបានផុតប្រកបនៅប្រទេសកម្ពុជារបស់បងរលកតវ៉ារបស់ពលរដ្ឋសហគមន៍ខ្មែរនេះបានកក្រើកឡើងកាន់តែខ្លាំងនៅក្រោយពេលដែលលោកហ៊ុនសែនរំលាយគណៈបក្សសង្គ្រោះជាតិបានសម្រេចនិងស្របពេលដែលអាជ្ញាធរកម្ពុជាកំពុងបង្កើនការរឹតបន្តឹងសិទ្ធិស
ាទមួងណារ៉េតអាស៊ីសេរីរដ្ឋធានី Washington បាទលោកអ្នកនាងជាទីមេត្រីមន្ត្រីការទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាហាងថាកម្ពុជាភ្ជាប់ចំណងការទូតថ្មីឡើងវិញជាមួយអាមេរិកអស់រយៈពេលជាង25ឆ្នាំកន្លងមកក៏ប៉ុន្តែនៅក្នុងរយៈពេលចុងក្រោយនេះរដ្ឋាភិបាលកម្ពុជាបានសម្ដែងភាពមិនស្មោះត្រង់ពីទំនាក់ទំនងការទូតជាមួយសហរដ្ឋអាមេរិកនិងធ្វើការចោទប្រកាន់ផ្សេងផ្សេងនិងធ្វើការចោទប្រកាន់ផ្សេងផ្សេងមកលើសហរដ្ឋអាមេរិកលោកទីនសាការ្យារាយការណ៍ជំនាញព័ត៌មាននេះឯកអគ្គរដ្ឋទូតអាមេរិកថ្លែងថាការទំនាក់ទំនងការទូតរវាងកម្ពុជានិងសហរដ្ឋអាមេរិកល្អវិញឬមិនល្អនោះគឺអាស្រ័យលើរដ្ឋាភិបាលកម្ពុជាលោកវិលៀមហៃថ្លែងដូចនេះនៅក្នុងបទសម្ភាសន៍ជាមួយសំឡេងសហរដ្ឋអាមេរិក VOA នៅថ្ងៃទី29ខែវិច្ឆិកាដោយច្រានចោលនៃការចោទប្រកាន់ទាំងឡាយរបស់រដ្ឋាភិបាលកម្ពុជាមកលើសហរដ្ឋអាមេរិកជាថ្មីម្ដងទៀតថាអាមេរិកគ្មានបំណងណាមួយផ្ដួលរំលំរដ្ឋាភិបាលកម្ពុជានោះឡើយផ្ទុយទៅវិញក្នុងព្រឹត្តិការណ៍ប្រមាណខែចុងក្រោយនេះរដ្ឋាភិបាលកម្ពុជាហាក់សម្ដែងភាពមិនស្មោះត្រង់ក្នុងការចំណងការទូតជាមួយសហរដ្ឋអាមេរិកMy government has taken a lot of away the jeung kleik meur khoen kalaw mao tae chpu vithien ka dael riep rathapibha kampuchea ban chat te leu sarat amrik nu tu lien tang pi ka chat dach leu ka tveu somjot yothi ruom khnie hai nang sthanapheap niyobha chong krai ni chas chot meur khoen chan doech chea mon mien chetana smok trang na muoy neu knong ka chong oy mien nau tamneak nom lo chmuoy ning sarat amrik ning United States ឆ្លើយតបនឹងការលើកឡើងនេះអ្នកនាំពាក្យនៃទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានមានប្រសាសន៍ថារដ្ឋាភិបាលកម្ពុជានៅតែរក្សាទំនាក់ទំនងការទូតល្អជាមួយសហរដ្ឋអាមេរិកក៏ប៉ុន្តែរដ្ឋាភិបាលមិនចង់ឲ្យអាមេរិកលូកលាន់កិច្ចការផ្ទៃក្នុងរបស់ប្រទេសដទៃនោះឡើយរួមទាំងកម្ពុជាផងហើយខាងមន្ត្រីចង់ទូតរបស់កម្ពុជាតែងតែនិយាយថាកម្ពុជាមិនមានលទ្ធភាពឬយកអាណាចក្រសត្រូវទេគឺទាំងអស់គ្នាជាមិត្តរបស់កម្ពុជាដែលសារកម្ពុជាអនុវត្តនៅឯតាមរដ្ឋធម្មនុញ្ញគឺយើងអភិក្រិតដូច្នេះកម្ពុជាមិនអនុញ្ញាតឲ្យខ្លួនធ្លាក់ទៅបំរើប្រជាជាតិបរទេសណាមួយកម្ពុជាឈរទៅលើការគ្រប់គ្នាទៅវិញទៅមកឈរទៅលើសន្តិភាពហើយឈរទៅលើអ្វីដែលមិននាំឲ្យមានគេថាបាក់បែកគឺរក្សាទំនាក់ទំនងល្អនៅសហព័ន្ធបកាចិត្តស្និទ្ធទោះបីជាបែបនេះក្តីអ្នកវិភាគលើកឡើងថាការធ្វើទុកបុកម្នេញអង្គការសង្គមស៊ីវិលដែលផ្ដល់ជំនួយដោយសហរដ្ឋអាមេរិកការបិទប្រព័ន្ធសព្វផ្សាយអៃក្រិចនិងការរំលាយគណបកប្រឆាំងរដ្ឋាភិបាលកម្ពុជាហាក់កំពុងធ្វើដំណើរទៅប្រតិចំណែកតំណងការទូតជាមួយសហរដ្ឋអាមេរិកនៃវិភាអៃក្រិចលោកមនិតឡាយបង្ហាញមានប្រសាសន៍ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងសម្អាតគុណតម្លៃរបស់អាមេរិកឲ្យអស់ពីកម្ពុជាហើយងាកទៅចាប់ដៃជាមួយរដ្ឋាភិបាលកុម្មុយនីស្តចិននិងរុស្ស៊ីវិញលោកបញ្ជាក់ថាលោកហ៊ុនសែនចង់ធ្វើដូចអតីតកាលគឺនៅក្នុងរបបសង្គមរាស្ត្រនិយមរបស់សម្ដេចព្រះនរោត្តមសីហនុដែលបានផ្ដាច់ទំនាក់ទំនងការទូតរវាងកម្ពុជានិងសហរដ្ឋអាមេរិកកាលពីឆ្នាំ1963ហើយចិនផ្ដល់ជំនួយសពបែបយ៉ាងមិនខុសពីអ្វីដែលរដ្ឋាភិបាលកំពុងតែធ្វើនៅពេលបច្ចុប្បន្ននេះទេលោកវិលៀមហៃបន្ថែមថាអាមេរិកធ្លាប់សន្យាថានឹងជួយឧបត្ថម្ភការបោះឆ្នោតឆ្នាំ2018ខាងមុខក៏ប៉ុន្តែការរំលាយគណបកប្រឆាំងនេះមិនឆ្លោះបញ្ចាំងថាកម្ពុជាដើរលើគន្លងប្រជាធិបតេយ្យដែលនឹងធ្វើឲ្យការបោះឆ្នោតប្រកបដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ឡើយហើយអាមេរិកពិចារណាលើការផ្តល់ជំនួយនេះ
រីឯមន្ត្រីជាន់ខ្ពស់នៃក្រសួងការបរទេសបារាំងវិញកាលពីថ្ងៃទី28ខែវិច្ឆិកាអំពាវនាវរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនបញ្ឈប់ការធ្វើទឹកបុកម្នេញបកប្រឆាំងប្រព័ន្ធផ្សព្វផ្សាយនិងអង្គការសង្គមស៊ីវិលដែរសេចក្តីអំពាវនាវរបស់រដ្ឋាភិបាលបារាំងនេះធ្វើឡើងតាមរយៈប្រធាននាយកដ្ឋានអាស៊ីនិងអូសេអានីនៃក្រសួងអឺរ៉ុបនិងការបរទេសបារាំងលោកធីរីម៉ាធូ ដល់បានរំលឹកថាស្ថានភាពនយោបាយផ្ទៃក្នុងកម្ពុជារួមមានការរំលាយគណៈបកប្រឆាំងដល់ធំជាងគេតែមួយគត់នៅកម្ពុជាការចាប់ខ្លួននិងការឃុំខ្លួនប្រធានបកប្រឆាំងលោកកឹមសុខារួមទាំងការហាមឃាត់សិទ្ធិនយោបាយ5ឆ្នាំចំពោះមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិចំនួន លោកធីរីម៉ាធូដែលបានជួបមន្ត្រីរដ្ឋាភិបាលកម្ពុជាតំណាងបកប្រឆាំងនិងអង្គការសង្គមស៊ីវិលផងក្នុងដំណើរទស្សនកិច្ចនៅកម្ពុជារយៈពេល2ថ្ងៃគឺចាប់ពីថ្ងៃទី28ដល់ថ្ងៃទី29វិច្ឆិកាទទួលអរិទ្ធិភិបាលលហ៊ុនសែនងាកមកដើរតាមកន្លងប្រជាធិបតេយ្យវិញដោយមន្ត្រីរារាំងសម្លេងប្រឆាំងប្រព័ន្ធផ្សព្វផ្សាយសេរីនិងអង្គការសង្គមស៊ីវិលដូចនេះទេ កម្ពុជាបានពឹងផ្អែកលើចំណូលសេដ្ឋកិច្ចដ៏សំខាន់លើការនាំចេញវិស័យវិញ្ញាណភ័ណ្ឌកាត់ដេរទៅកាន់ទីផ្សារអាមេរិកនិងសហគមន៍អឺរ៉ុបលោកអគ្គរដ្ឋទូតអាមេរិកអះអាងថារដ្ឋបាលថ្មីរបស់លោកត្រាំកំពុងតែរៀបចំនីតិវិធីនិងធ្វើពិនិត្យលើការអនុគ្រោះពន្ធនាំចូលសម្លៀកបំពាក់របស់កម្ពុជានិងប្រទេសថៃមកកាន់សហរដ្ឋអាមេរិកចំពោះមន្ត្រីជាន់ខ្ពស់សហភាពអឺរ៉ុបវិញ ក៏ធ្លាប់ប្រមានរដ្ឋាភិបាលកម្ពុជាចំពោះការបិទការនាំចូលសម្លៀកបំពាក់មកកាន់ទីផ្សារអឺរ៉ុបដែរបើសិនជាលោកហ៊ុនសែននៅតែអនុវត្តផ្ទុយពីរបបលទ្ធិប្រជាធិបតេយ្យនិងមិនបញ្ឈប់ការធ្វើទឹកបុកម្នេញបកប្រឆាំងទេនោះខ្ញុំទីនសាការីយ៉ាអាស៊ីសេរីភិរដ្ឋនី បាទប្រជាសហគមន៍អភិរក្សផ្សោតព្រៃកម្ពីនៅឃុំសំបុកស្រុកចិត្តបរិខេត្តកោះចេះព្រួយបារម្ភខ្លាំងពីអនាគតសត្វផ្សោតនៅទន្លេមេគង្គនិងត្រីកម្រក្នុងតំបន់និងរងហានិភ័យខ្ពស់ខណៈដែលបលល្មើសនេសាទកើតឡើងពេញបន្ទុកនៅតំបន់សារុណៅលោកសេចក្តីបណ្ឌិតមានសេចក្តីរាយការណ៍ពីស្ដារជំនាញព័ត៌មាននេះ សហគមន៍ប្រៃកម្ពីស្រុកចិត្តបរិខេត្តកោះចេះអំពាវនាវសារជាថ្មីទៀតឲ្យក្រសួងកសិកម្មនិងរដ្ឋាភិបាលរកមធ្យោបាយបន្ថែមដើម្បីពង្រឹងប្រសិទ្ធភាពទប់ស្កាត់បលល្មើសនេសាទនិងអនុវត្តច្បាប់ឲ្យបានពេញលេញនៅអន្លង់អភិរក្សសត្វផ្សោតនិងតំបន់អភិរក្សជីវៈចម្រុះទន្លេមេគង្គដើម្បីធានានូវនិរន្តរភាពសត្វផ្សោតនៅទន្លេមេគង្គឲ្យបានគង់វង្ស សហគមន៍រស់នៅឃុំសំបុកថ្លៃសុំមិនបញ្ចេញឈ្មោះឲ្យដឹងការពីថ្ងៃទី26ខែវិច្ឆិកាថាជនល្មើសរាប់រយនាក់នៅក្នុងនោះមួយចំនួនជាជនជាតិវៀតណាមផងបានប្រើឧបករណ៍នេសាទខុសច្បាប់ទាំងឆក់ក្តៅឆក់ត្រជាក់ដោយលួចឆក់ត្រីនៅពេលយប់នៅទីតាំងជំរកសត្វផ្សោតរស់នៅនិងឆ្លងកាត់ប្រជានេសាទបានប្រកាសឃើញសកម្មភាពនេសាទទាំងនោះក៏បានរាយការណ៍ទៅឆ្មាំអភិរក្សនិងសមត្ថកិច្ចតែពុំឃើញមានវិធានការទប់ស្កាត់និងដោះស្រា
ចាំទទួលទិញត្រីដែលជលល្មើសឆក់បានភាគច្រើនជាប្រភេទត្រីធំៗដូចជាត្រីក្អែកនិងត្រីព្រួលជាដើម ឡើងឡងតោឡើងទៅដល់លើទៅដល់ឡើងសម្បូរស្អីហ្នឹងរាប់រយអ្នកមានទូកមានសំណាញ់មានអីចឹងទៅតែថាបិទផក់ដែរលើអត់ឃើញមានសង្គ្រាមទេអានឹងអ្នកសង្គ្រាមហ្នឹងមានតែខាងប៉ូលីសខាងស្មាំអីឃើញតែគេដើរទៅការដែរតែដល់ឃើញមានមុខសញ្ញាចាប់បានអីគេធ្វើហ្នឹងទៅដល់គេឡើងគេដើរហ្នឹងគេដើរយល់លុយមិនមែនដើរចាប់បុរសដល់ដើរបន្តទៀតថា ការសម្របសម្រួលផ្ដល់ប្រាក់តិចតួចរវាងជលល្មើសនិងសមត្ថកិច្ចដើម្បីអនុញ្ញាតឲ្យពួកគេនេសាទខុសច្បាប់បានគឺជាក្តីកង្វល់របស់ប្រជាសហគមន៍ដែលពួកគេចង់ឲ្យរដ្ឋាភិបាលលុបបំបាត់ករណីនេះឲ្យបានលោកថាឧបករណ៍ឆក់ត្រីដែលជលល្មើសប្រើប្រាស់គឺនាំចូលពីប្រទេសវៀតណាមមានលទ្ធភាពចាប់ត្រីម្ដងម្ដងបានច្រើនគីឡូក្រាមដែលគេឆក់នៅអន្លង់អភិរក្សត្រីមេពូជសម្បូរទៅដោយរុក្ខជាតិដុះចេញពីផ្ទៃទឹកឬហៅ
ដែលមានប្រសិទ្ធភាពយ៉ាងណានោះឡើយលោករំលឹកថាកន្លងទៅមេឃុំសំបុកមកពីកណ្ដាលបាក់ប្រឆាំងធ្លាប់ផ្ដួចផ្ដើមបង្កើតគោលនយោបាយពង្រឹងប្រសិទ្ធភាពនៃការអភិរក្សសត្វផ្សោតនិងជីវៈចម្រុះនៅមូលដ្ឋាន ក៏ប៉ុន្តែអាជ្ញាធរស្រុកនឹងខេត្តបានបដិសេធចំពោះការផ្ទុះផ្ដាមនេះយើងបានសង្គ្រោះទៀតទីចង់ធ្វើអីធ្វើអត់បានធ្វើអីធ្វើអត់បានយ៉ាដោយធ្វើហើយឡៃទៀតហើយឃុំដែលសង្គ្រោះទៀតទីសុខអស់ហើយអញ្ចឹងយ៉ាងមកទៀតទេលើងាត់ជ្រៀតយ៉ាបាទព្រួយបារម្ភតែមិនព្រួយតែម្នាក់ខ្ញុំទៅគឺ
ແລະនៅកន្លែងសោតកន្លែងនេះនឹងគឺព្រោះចរន្តគ្រប់គ្នាទាំងអស់មិនឡើងធ្វើមិនសហគមន៍អភិរក្សសត្វព្រៃកម្ពីបានដឹងថាសហគមន៍បានកំណត់មុខសញ្ញាមនុស្សជិត 20 ក៏ប៉ុន្តែមកទួលនៅពេលនេះនៅពុំទាន់ឃើញជនល្មើសណាម្នាក់ត្រូវបានគេចាប់ខ្លួននោះទេនៃប៉ុននគរបាលឃុំសំបុកលោកអ៊ុនហួយទទួលស្គាល់ថាបទល្មើសនេសាទពិតជាមានមែនតែនគរបាលមូលដ្ឋានតែងតែចុះបង្ក្រាបបានជាច្រើនករណីលោកថាឋានៈត្រឹមប៉ុស្តិ៍នគរបាលពុំមានឥទ្ធិពលបង្ក្រាបបទល្មើសនេសាទបានទូលំទូលាយនោះទេព្រោះភូមិសាស្ត្រទន្លេមេគង្គធំធេងដែលជនល្មើសងាយនឹងរត់គេចខ្លួនបាន លោកថាជួនសងសាយចំនួន 10 ແລະនគរបាលមូលដ្ឋានពុំទាន់មានផុសតាងជាក់លាក់ក្នុងការចោទប្រកាន់ជនសង្ស័យទាំងនោះ ແລະມັນຮູ້ເດລະມັນຮູ້ເດບ້ອງເຈົ້າພິຈາລະເຈົ້າລະບະນະຄຸມສາສຂອງໂກດະໄຊເລັກຕຸກລະໃນຄາຍກໍເຈມີອັນລົງອະພະຣະສັດສອດໃນໄຕເມປູຈຳນວນ 69 អនុលោមទៅតាមអនុក្រឹត្យរបស់រដ្ឋាភិបាលដែលបានដាក់ចេញឲ្យអនុវត្តកាលពីថ្ងៃទី22ខែកញ្ញាឆ្នាំ2012ក្រុមសារអនុក្រឹត្យទាំងនោះបញ្ជាក់ថាទន្លេមេគង្គខេត្តកោះចេះគិតត្រឹមក្បាលកោះត្រង់មកទល់នឹងក្រុងកោះចេះរហូតទៅដល់ព្រំប្រទល់ខេត្តស្ទឹងត្រែងមានប្រវែង 85 គីឡូម៉ែត្រត្រូវបានគេចាត់ទុកជាតំបន់ស្នូលដំបន់អន្លង់អភិរក្សព្រៃកម្ពីត្រូវបានគេចាត់ទុកជាតំបន់ស្នូលដែលជាតំបន់ហាមឃាត់មិនឲ្យមានការនេសាទដោយសារតែតំបន់នោះគឺសម្បូរទៅដោយរុក្ខជាតិដុះចេញពីផ្ទៃទឹកដែលជាជំរកត្រីពងកូននិងផ្សោតរស់នៅក៏ប៉ុន្តែសហគមន៍នៅតែប្រទះឃើញជន់ល្មើសលួចឆក់ត្រីនិងដាក់មងរាំងខ្ទប់ដំណើររបស់សត្វផ្សោតនិងត្រីមេពូជមួយចំនួនដែលត្រូវហៅឆ្លងកាត់ចុះឡើងក្នុងតំបន់ន
ពលរដ្ឋធ្លាប់បានបញ្ជាក់ថាវិសាលភាពនៃដែនអភិរក្សសត្វផ្សោតនិងជីវៈចម្រុះនៅទន្លេមេគង្គមានទំហំធំធេងដែលមានប្រជុំកោះស្មុគស្មាញបង្កជាឧបសគ្គដល់បេសកកម្មអភិរក្សសត្វផ្សោតនិងជីវៈចម្រុះនៅមិនទាន់បានឆ្លើយតបគ្រប់ជ្រុងជ្រោយយ៉ាងឡើយទេលោកបន្តថាដោយមានបញ្ហាស្មុគស្មាញបែបនេះ ទើបទៀមទាត្រូវមានការចូលរួមពីប្រជានេសាទប្រជាពលរដ្ឋទូទៅនៅក្នុងតំបន់នោះនិងអាជ្ញាធរមូលដ្ឋានទៅរួមគ្នាផ្ដល់ដំណឹងពីបទល្មើសនេសាទឲ្យបានគ្រប់ប្រភេទមកអាជ្ញាធរនិងមន្ត្រីពាក់ព័ន្ធនានាដើម្បីចាត់វិធានការលើបញ្ហានេះលោកបានដាក់ការសង្ស័យថាជនល្មើសហាក់មានបណ្ដាញចាំឲ្យដំណឹងនិងជំនុំនៅគ្រាដែលឆ្មាំអភិរក្សចូលល្បាតក្រុមជនសង្ស័យតែងតែរត់គេចខ្លួនបានជានិច្ច មន្ត្រីសើបអង្កេតនៃសមាគមការពារសិទ្ធិមនុស្សអាតហុកប្រចាំនៅខេត្តកោះចេះលោកប៊ីវ៉ាន់ធីឲ្យដឹងថាតេតតូនឹងបលល្មើសនេសាទប្រជាសហគមន៍តែងតែរាយការណ៍ថាអាជ្ញាធរពាក់ព័ន្ធនិងសមត្ថកិច្ចមូលដ្ឋានតែងតែទទួលផលប្រយោជន៍ពីបលល្មើសនេសាទនិងបង្កឲ្យមានបលល្មើសនេសាទកើនឡើងហើយជួយល្មើសភាគច្រើនគឺមិនខ្លាចច្បាប់ឡើយលោកថាត្រីផ្សោតបានដើរតួនាទីយ៉ាងសំខាន់រកប្រាក់ចំណូលជួយដល់ប្រជាសហគមន៍តាមរយៈវ
ប្រជាសហគមន៍នៅតំបន់នោះលោកសង្កត់ធ្ងន់ថាការបាត់បង់ត្រីផ្សោតនិងជីវៈចម្រុះតាមដងទន្លេមេគង្គគឺជាការទទួលខុសត្រូវមួយផ្នែករបស់អាជ្ញាធរមានសមត្ថកិច្ចនិងច្បាប់អភិរក្សចំណែកប្រជាសហគមន៍នៅក្នុងមូលដ្ឋាននេះលោកតែងតែសង្កេតឃើញថាពួកគាត់តែងតែយកចិត្តទុកដាក់ពង្រឹងការអនុវត្តច្បាប់និងអនុវត្តទៅតាមលក្ខន្តិកៈរបស់សហគមន៍នេសាទបានយ៉ាងត្រឹមត្រូវ
อันวัชบาทนี้คือการจับนั้นมีในทางโดยจับปานถ้ามูลค่าเกี่ยวกับการตายครองแต่เป็นการบ่งติดเลยหรือก่อนการบ่งติดเลยก็คือต้องเลยในสมองเกี่ยวกับเรื่องนี้สมองเกี่ยวกับเรื่องนี้ที่ต้องเลยใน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 สมองเกี่ย
ដែលមានប្រសិទ្ធភាពយ៉ាងណានោះឡើយក្នុងទិសដៅរួមគ្នាគឺដើម្បីអភិរក្សប្រព័ន្ធជីវៈចម្រុះនិងបានបង្កើនប្រាក់ចំណូលជូនដល់សហគមន៍ជាច្រើនឆ្នាំមកហើយខ្ញុំសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washington ជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានបញ្ចប់ មន្ត្រីការទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាអះអាងថាកម្ពុជាបានភ្ជាប់ចំណងការទូតជាថ្មីឡើងវិញជាមួយនឹងកម្ពុជានិងសហរដ្ឋអាមេរិកអរិយាពេល 25ឆ្នាំកន្លងមកហើយក៏ប៉ុន្តែនៅក្នុងរយៈពេលចុងក្រោយនេះរដ្ឋាភិបាលកម្ពុជាបានសម្ដែងភាពមិនស្មោះត្រង់ពីទំនាក់ទំនងការទូតជាមួយនឹងសហរដ្ឋអាមេរិកនិងធ្វើការចោទប្រកាន់ផ្សេងៗមកលើអាមេរិកឆ្លើយតបនឹងការចោទប្រកាន់នេះមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលល
ក៏ប៉ុន្តែរដ្ឋាភិបាលសូមឲ្យអាមេរិកបញ្ឈប់លុកលាន់កិច្ចការផ្ទៃក្នុងរបស់កម្ពុជា ប្រធានសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាដែលត្រូវតុលាការក៏ហៅឲ្យចូលទៅបំភ្លឺនៅពេលខាងមុខនេះបានអះអាងថាលោកនឹងមិនចូលខ្លួនតាមដីកាកោះបង្គាប់នោះទេដោយសារតែលោកមិនជឿជាក់លើតុលាការក្រមរបបគ្រប់គ្រងរបស់លោកហ៊ុនសែនថាជាតុលាការឯករាជ្យនោះឡើយព្រះរាជអាជ្ញាអមស្លាដំបងរាជធានីភ្នំពេញបង្គាប់ឲ្យលោកលេងសេងហុងចូលខ្លួនទៅបំភ្លឺនៅនាយកដ្ឋានសន្តិសុខផ្ទៃក្នុងនៃអគ្គស្នងការនគរបាលជាតិឲ្យបានមុនថ្
បាទលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេលមួយម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមគោរពជូនពរដល់អស់លោកនាងព្រមទាំងក្រុមគូសាទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយសូមបាទហេងសកលខ្ញុំបាទសេចក្តីបណ្ឌិតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលារីករាយសួស្